សុខរីទៅមកបងប្អូនទាំងគ្នាឥឡូវនេះយើងបានមកជួបជាមួយបងប្រុសអ្នកទាំងណាដែលគាត់ជាអ្នកជំងឺក្រពះហើយនៅវិមានបាទដែលខ្ញុំបន្តតាមតាមក្រពះបាទថមរីលីសបាទរបស់ក្រុមហ៊ុនយើងគឺគាត់មានសុខភាពបែបណាហើយបន្តមកនៅពេលដែលគាត់បានប្រើហើយតើគាត់មានសុខភាពបែបណាបាទទៅជួបជាមួយគាត់ទាំងគ្នាដល់ទៅជួយខ្ញុំសួរបងបាទបាទជួយបាទរបស់មានប្រជាជនប្រហែលឆ្នាំនេះ5ជាងហើយ5ជាងហើយបាទពីមុនតើមានជំងឺដែរក្រពះគឺវាចុកមូលអញ្ចឹងមកហើយឈឺបាទខាងខ្នងក្បេះរួយរបស់ហើយផុតអញ្ចឹងបាទពេលហ្នឹងទៅខ្ញុំបានតាមលោកគ្រូមកខ្ញុំលេបក្នុងអាមួយថ្ងៃពីរដងបាទព្រឹកមកគ្រាប់ងាយមកគ្រាប់ទៅវាធូរបាទពីដើមដេកអត់បានទេលោកគ្រូបាទដេកអត់បានកាលណាតែគេងយើងអញ្ចឹងវាចុកចុកមូលមកមូលមកអញ្ចឹងបាទហើយអួលមកដល់ដើមកហ្នឹងធ្វើផងជួនកាលអាចដល់រៀករុះទៀតអូបាទតែបាត់ជើងបាទបាត់ជើងស្អិតស្អិតដល់ឥឡូវរៀងវាធូរបាទធូរព្រោះអីខ្ញុំចាប់ដើមលេបបានតែទៀតវាក្តាលកំប៉ុងនេះទេអត់ទាន់អស់ហើយណាបាទធូរបាទអាចធ្វើការបានបាទនិយាយទៅបងប្អូនទាំងគ្នាដូចគាត់មិនជំរាបចឹងអាការៈរបស់គាត់បងប្អូនណាខ្លះមានអាការៈដូចគាត់ណាឈឺចុកចាប់ក្នុងឆ្អឹងខ្នងបានអាសារួចជាងកែងបាត់ជើងក៏បាក់ធ្វើຕົកមុំមកខាងក្រហាយមិនសុខមិនស្រួលទេហើយសាច់ឈាមហ្នឹងក៏មិនស្អាតខ្លះដែរណាបាទហើយគាត់បានប្រាប់ជាមួយថ្នាំកាពះធំនៅលីបាទជាអ្នកឯកទេសជាបាទជាកាពះវៀតណាមមកពីថាបាទអង់គ្លេសគឺគាត់បានធ្វើហើយអញ្ចឹងបងប្អូនទាំងគ្នាបាទសិនជាមានអាការៈបងប្អូនគាត់មកជំនឿបងប្អូនអាចពិសាអាចគ្រូបានជាមួយនឹងក្រុមហ៊ុនតាមរយៈទូរស័ព្ទតែយើងដាក់នៅលើកញ្ចក់អេក្រង់នេះបាទអញ្ចឹងចង់ក្រោយចេះចេះមកពេលដែលបងបានប្រើហើយមានអារម្មណ៍ថាជាហើយតែបងសុខចិត្តអត់សុខចិត្តក៏អរគុណដល់គ្រូអរគុណដល់ម្ចាស់ friend ធំនៅលីធំនៅលីនេះបាទសូមឲ្យប្រកបរូស៊ីចេះរីកចម្រើនបាទឲ្យមានសុខភាពល្អអាយុវែងបាទបាទហើយបងអែបដាំដល់បងប្អូនដែលមានជំងឺកាពះរៀនអត់បងបាទក៏សូមឲ្យបងប្អូនដែលមានជំងឺកាពះរៀនក៏សូមឲ្យតាកតងមកក្រុមហ៊ុនរបស់បងនេះបាទខាងបងនេះមកតាមលេខទូរស័ព្ទដែលមានបាទគឺពិតមិនប្រឡំទេគឺពិតប្រកបបាទបាទខ្ញុំលេខខ្លួនខ្ញុំយូជីអាយ៉ាបងជាជាបានធូរបាទអរគុណបងប្អូនអស់នេះបាទនេះគឺជាសម្ដីពិតរបស់បងប្រុសដែលបានប្រើប្រាស់ជំងឺកាពះរបស់យើងបានធូរហើយគាត់សមាជិកខ្លាំងអញ្ចឹងបងប្អូនកំណត់រួចចាំដល់ណាទៀតបងគុណរួយឈ្មោះគុណរួយបងគុណរួយណាបងគុណរួយបាទចាំបងប្អូនកំណត់រួចចាំដល់ណាទៀតបាទគិតទៅហើយទៅបាទសុខភាពជារឿងសំខាន់បើគ្មានសុខភាពទេយើងមិនអាចប្រកបការងាររបស់យើងជីវិតកូនចៅបានទេបាទបាទចាំតកតមកឥឡូវនេះបាទជាមួយលេខទូរស័ព្ទរបស់ក្រុមហ៊ុននៅលើអេក្រង់តែមួយកូនឬក៏ឆាតជើងផ្សេងដើម្បីពិសាជាមួយបាទចុងក្រោយបាទជូនបងប្អូនទាំងនេះដែលបានតាមដានទស្សនាវីដេអូមួយនេះបាទសុខភាពសំណាងល្អបាទពីឆ្នាំផ្ទះវិញ Tom and Liz បាទសុខភាពបងសុខភាពបាទអរគុណលោកគ្រូ